បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលតាមទីក្រុមត្រួតឃ្លាំងលក់រថយន្ត288បាទឥឡូវយើងបានមកដល់រថយន្តថ្មីមួយគ្រឿងទីណាបាទគឺរថយន្ត Range Rover Evoque ឆ្នាំ2014ពណ៌ប្រផេះកម៉ៅបាទស្លាកលេខបាទស្លាកលេខបាទឡានស្អាតតែនេះជូនអត់មានបុកអត់មានប៉ះទេណាពុកម៉ែបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បានបាទចំពោះតម្លៃគឺយើងដាក់នេះគឺយើងដាក់ពិសេសសម្រាប់ពុកម៉ែបងប្អូនជាយុទ្ធប្រើប្រាស់ក្នុងឱកាសបុណ្យចូលឆ្នាំចិនខាងមុខនេះបាទអញ្ចឹងយើងដាក់តម្លៃនេះគឺយើងដាក់តម្លៃពិសេសតែម្ដងណាបាទគឺដាក់តម្លៃពិសេសតែម្ដងបាទគឺត្រឹមតែ41,500ដុល្លារទេបាទឡានស្អាតធានាជូនអត់មានបុកអត់មានប៉ះពុកម៉ែបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បានហើយអាចធ្វើការបង់រំលោះបានទៀតណាជាមួយធានាគាក៏បានជាមួយឃ្លាំងផ្ទាល់ក៏បានចំពោះពុកម៉ែបងប្អូនដែលចង់ធ្វើការបង់រំលោះជាមួយឃ្លាំងផ្ទាល់ពុកម៉ែបងប្អូនគ្រាន់តែមានឯកសារយោងមកជាមួយបាទពាក់ព័ន្ធជាមួយនឹងប្រាក់ចំណូលបាទពុកម៉ែបងប្អូនអាចធ្វើការបង់រំលោះបានហើយបាទចំពោះរថយន្តប្រភេទ Range Rover Evoque ឆ្នាំ2014នេះធានាជូនតែម្ដងឡានស្អាតអត់មានបុកអត់មានប៉ះទេណាអត់មានបុកអត់មានប៉ះទេបាទឡានស្អាតឆ្នាំ2014ក្នុងខ្មៅទ្វារបើកឈ្នាន់អូតូបាទមកសែតែម្ដងបាទតម្លៃនេះគឺយើងដាក់តម្លៃពិសេសតែម្ដងណាគឺតម្លៃពិសេសតែម្ដងណាសម្រាប់ពុកម៉ែបងប្អូនយកទៅប្រើប្រាស់មុនចូលឆ្នាំចិនបាទតម្លៃនេះអត់មានទៀតទេបាទឡានស្អាតបាទពុកម៉ែបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បានណាអាចអញ្ជើញមកមើលផ្ទាល់បានតម្លៃនេះគឺពិសេសមែនតើ41,500បាទ41,500បាទគឺពិសេសមែនតើធានាជូនតម្លៃនេះគឺអត់មានទេណាធានាជូនឡានស្អាតអត់មានបុកអត់មានប៉ះទៀតបាទឡានស្អាតធានាជូនអត់មានបុកអត់មានប៉ះបាទបូមឡើងចុះដំណើរការធម្មតាកដៅពុកមិនសិនជាក់ពុកមានអូយអូយបាទស្អាតណាស់នៅខាងក្រោយគឺផ្លឹងតែម្ដងបាទបុកម៉ែបងប្អូនអាចជួយមកមើលតបបានបាទរីឯតម្លៃវិញបាទគឺយើងដាក់ដល់តែម្ដងបាទដាក់ឲ្យកប់សេរីតែម្ដងបាទតម្លៃនេះគឺអត់មាន2ទេបាទមានតែមួយគ្រឿងទេគឺពិសេសមែនតើបាទដោយសារយើងប្រម៉ូសិនសម្រាប់ពុកម៉ែបងប្អូនយកទៅប្រើប្រាស់មុនចូលឆ្នាំចិនបាទយើងដាក់តម្លៃពិសេសនេះឲ្យណាបាទតម្លៃពិសេសនេះឲ្យបាទមុនចូលឆ្នាំចិនបាទតម្លៃគឺត្រឹមតែ41,500ទេបាទតានីជូនតែម្ដងបាទអាំងប៉ាយនេះគឺអាំងប៉ាយពិសេសមែនតើសម្រាប់ពុកម៉ែបងប្អូនយកទៅប្រើប្រាស់មុនចូលឆ្នាំចិនបាទតានីជូនតម្លៃនេះគឺអត់មានទេណាអត់មានទេឡានស្អាតអត់មានបុកអត់មានប៉ះតម្លៃប៉ុណ្ណេះគឺអត់មានទេតានីជូនតែម្ដងណាបាទសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការបោះរំលោះទៅបងបានទិញលុយសុទ្ធក៏ទិញបានណាបាទសម្រាប់ពុកម៉ែបងរំលោះគឺគាត់អាចអញ្ជើញមកឃ្លាំងផ្ទាល់បានគឺយើងប្រឹក្សាយោបល់ជូនបាទបងជាមួយឃ្លាំងបដាក៏បានបងជាមួយធនាគារក៏បានបាទប៉ុន្តែបើសិនជាពុកម៉ែបងប្អូនបងចង់ត្រឹមតែរយៈពេលខ្លីរយៈពេលខ្លីត្រឹម3ខែបាទទៅ5ខែពុកម៉ែបងប្អូនអាចបងជាមួយខាងឃ្លាំងផ្ទាល់បានណាបាទបងជាមួយឃ្លាំងផ្ទាល់បានបាទតម្លៃគឺពិសេសណាខ្ញុំធានាជូនតែម្ដងបាទការប្រាក់ក៏សមរម្ងំធូរដែរបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បងជាមួយធនាគារបាទគឺឥឡូវគឺងាយស្រួលមែនតើធនាគារបាទអនុម័តលឿនលឿនអត់ចាំបាច់គិតយូរបាទឲ្យតែប្រាក់ចំណូលសមរម្ងំនឹងអាចទទួលយកបាននឹងគេអប្រូវជូនតែម្ដងបាទហើយសម្រាប់ប្រាក់ចំណូលបន្ថែមផ្សេងផ្សេងគឺយើងត្រូវតែមានណាបាទសម្រាប់ពុកម៉ែបងប្អូនទាំងអស់បាទអាចឆ្លាញ់រថយន្ត Range Rover បានបាទអាចអញ្ជើញមកធ្វើការបើកបោសាក់លបងបានបាទអត់ជាបញ្ហាទេធានាជូនតែម្ដងអត់បុកអត់ប៉ះបាទតម្លៃគឺពិសេសធានាជូនណាតម្លៃនេះគឺអត់មានទេតម្លៃពិសេសនេះគឺអត់មានទេណាខ្ញុំប្រាប់ជូនតែម្ដងបាទអូយអូយបាទពុកម៉ែបងប្អូនមើលស្អាតតែម្ដងផ្លឹងបាទឡើងតែម្ដងណាស្អាតបាទពុកម៉ែបងប្អូនជើញមកមើលផ្ទាល់បានហើយក៏អាចធ្វើការបើបោសាក់លបងបានផងដែរបាទចំពោះ Range Rover មួយគ្រឿងនេះ
บ่าหายจมพัวบ่าเส้นที่สลังกระดาษพ้นมีนกระดาษพ้นในขนาดกระดาษกระดาษพ้นมีนกระดาษกระดาษนะบ่านี่ตำไลปิเซ่บ่าคือมีอังปาวปิเซ่สำหรับหมายบังโอนคือตำไลที่ตรงแต่บูนเมินมาปอนปรามรอยเดียวบ่าบูนเมินมาปอนปรามรอยเดียวคือทูเหมือนเดิมนะบ่าคือทูเหมือนเดิมบ่าพวกหมายบังโอนอังเชิงของเว็บตัวบ้านบ่าសូមអរគុណដល់អតិថិជនទាំងអស់ដែលតែងតែគាំទ្រឃ្លាំងលក់រថយន្ត288បាទសម្រាប់ព័ត៌មានបន្ថែមទាក់ទងអំពីរថយន្តឬក៏សេវាកម្មផ្សេងៗពួកម៉ែបងប្អូនអាចឆាតចូលទៅក្នុងเพจឬក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមបានបាទសូមអរគុណសូមជម្រាបលា